ពេលវេលានេះគឺជាពេលវេលាដែលជារងចាំយូរមកហើយគឺជាពេលវេលាដែលមានបិសាចនឹងវាឆ្លើយតបដោយផ្ទាល់នឹងសំណេររបស់ខ្ញុំគឺខ្ញុំតែងតែព្យាយាមប្រើសំណេរហ្នឹងឲ្យវាឆ្លើយតបដើម្បីឲ្យខ្ញុំចង់ឲ្យមហាជនស្គាល់មុខវាដោយខ្លួនឯងអញ្ចឹងអ្វីដែល fan ធ្លាប់ឆ្ងល់ថាម្នាក់ណាដែលជាយកគុំគួនយ៉ាមិនបាច់ហៅវាម្នាក់ហៅវាមីបិសាចមានបិសាចមួយណាដែលជាយកគុំគួនរហូតមកដល់ពេលនេះគ្មានថ្ងៃលើកលែងទុកវាជាសត្រូវសួរពូជមួយជីវិតតជាតិទៀតហើយមួយណាដែលប្រមាថមើងងាយចិត្តដេរថៃប្រមាថតាំងពីកូនក្នុងពោះដាក់បដាសាឲ្យកូនខ្ញុំកើតមកអត់ដៃអត់ជើងយ៉ាភ្នែកប្រមាថតែជឿប្រមាណណាអ្នកនរគ្នាចាគូពេញក្នុងខួរក្បាលខ្ញុំហ្មងហើយមួយទៀតគឺវាឌីលខ្ញុំថាខ្ញុំផើមុនការរលូតមុនកើតខ្ញុំដាក់សំណេរហ្នឹងឲ្យទាំងអស់គ្នាអានមកគឺខ្ញុំនិយាយមានផុសតាសំណេរមួយនេះបើវាមិនទាន់លុបចោលទាំងអស់គ្នាយកទៅ scan យកទៅវាយអក្សរគឺវាចេញលោតនៅលើ Facebook នៅឡើយឯងចាហើយអ្នកនរគ្នាខ្ញុំសូមបញ្ជាក់បន្តិចផើមុនការហ្នឹងរលូតមុនកើតហ្នឹងអ្នកនរគ្នាដឹងអត់ចាអាពាក្យផើមុនការហ្នឹងវាចង់សំដៅទៅលើប្អូនប្រុសពៅរបស់ខ្ញុំដែលគ្នាទូចចាដែលគ្នាទូចឥឡូវនេះឥឡូវគឺអាសាលេងមួយបែងបែងហ្នឹងហើយគឺប្អូនប្រុសខ្ញុំតែវាអត់ដឹងថាម៉ាក់ខ្ញុំមានកូនតូចនឹងមួយទៀតទេចាអញ្ចឹងវាគ្រាន់តែមើលមកវាម៉ៃហ្មងថាខ្ញុំផើមុនការមួយទៀតខ្ញុំកំពុងមានទងន់វាដាក់ឲ្យខ្ញុំរលូតមុនកើត Yes អ្នកនរគ្នាចាអញ្ចឹងពីរហ្នឹងផ្សេងគ្នាគឺវាដាក់ប្រាសាហើយវាដៀលថ្មេះចង់សម្ដៅថាខ្ញុំហ្នឹងវាចង់សម្ដៅថាខ្ញុំហ្នឹងអត់តមានប្តីទេប៉ុន្តែមានកូនអញ្ចឹងណាចាអញ្ចឹងខ្ញុំនឹងសម្រាយទាំងអស់ហ្នឹងឲ្យទាំងអស់គ្នាចាខ្លីៗប៉ុន្តែគឺខ្លឹមទាំងអស់ចាហើយខ្ញុំនិយាយតែមានផុសតាំងសំណេរហ្នឹងគឺមានទាំងអស់ប៉ុន្តែអ្វីដែលវានិយាយមកកាន់ខ្ញុំណាគឺមិនប៉ិតសំបីតែមួយចំណុចតែខ្ញុំលើកដៃប៉ុណ្ណោះហ្មងចាកុំថាឡើយខ្ញុំយកជីវិតឪពុកម្ដាយគេមកលេងសើចដាក់ប្រាសាគេក្លាប់ឡានអីអ្នកខ្ញុំនិយាយនៅឥឡូវនេះគឺខ្ញុំនៅសៀមរាបហើយខ្ញុំអត់ចេះមុសាគេអ្នកខ្ញុំប្រឹងធ្វើបុណ្យធ្វើទានដើម្បីឲ្យជីវិតគ្រួសារខ្ញុំជួបតែរឿងល្អហើយជាពិសេសគឺឲ្យកូនខ្ញុំជីវិតទៅថ្ងៃមុខគឺរីកចម្រើនរុងរឿងមានសុខភាពល្អខ្ញុំអស់ចិត្តហើយចាហើយខ្ញុំមិនចេះមុសារឿងគេឧទាហរណ៍ថាបើវាមានសំណេរហ្នឹងឬក៏អ្វីដែលខ្ញុំប្រមាថកាប់ជឿនគ្រួសារវាដាក់ប្រាសាអញ្ចឹងណាឲ្យវាយកមកអ្នកនរគ្នាខ្ញុំសុកចិត្តថាបើសិនវាមានសំណេរទាំងអស់ហ្នឹងខ្ញុំតសេការពីអតីតកាលដាក់បដាសាឲ្យឪពុកម្ដាយវាឬក៏ឲ្យវាក្លាប់ឡានឬក៏អីគេឪពុកវាកំពុងតែឈឺមុនស្លាប់អីណាណីគឺខ្ញុំទៅប្រមាថឪពុកម្ដាយគេហ្នឹងអ្នកនរគ្នាបើវាមានសំណេរមួយហ្នឹងមកដាក់មកខ្ញុំដើរចូលគុកឲ្យមើលចាឲ្យវាដាក់មកប៉ុន្តែខ្ញុំមានផុសតាងខ្ញុំសេវទុកគ្រប់បែបយ៉ាងទាំងអស់ខ្ញុំបញ្ជាក់ប្រាប់អ្នកនរគ្នាឲ្យខ្ញុំទៅប្រមាថការទៀនជីវិតគេយ៉ាងម៉េចឲ្យខ្ញុំទៅប្រមាថការទៀនឪពុកម្ដាយគេយ៉ាងម៉េចខ្ញុំមកគុំគួនវារឿងវាប្រមាថកូនខ្ញុំទាំងដែលខ្ញុំដឹងថាថ្ងៃ anniversary របស់វាអ្នកនរគ្នាចាវាចូលពេទ្យទាំងយប់ដោយសារតែវាកូនអត់នៅខ្ញុំសុំតែម្យ៉ាងខ្ញុំសុំនិយាយអ្វីដែលសច្ចៈបើសិនជាខ្ញុំចេះលក់លុយវាអ្នកជាមនុស្សម្នាក់ដែលមានចិត្តដេរឆានដូចវាខ្ញុំនឹងយកភាសាទាំងអស់នោះមកលក់លុយវានៅក្នុងប្រព័ន្ធបណ្ដាញបាត់ហើយពេលដែលខ្ញុំដឹងថាកូនវាអត់នៅវាអត់ហ៊ានបង្ហាញថាវាមានកូនជាសាធារណៈអីសោះសាយអ្នកនរគ្នាដោយសារអីអត់គឺវាខ្លាចខ្មាស់ខ្ញុំប៉ុន្តែពេលនោះហើយគឺជាថ្ងៃ anniversary របស់វាវាលាករ៉ូបសអ្នកនរគ្នាចាពេលនោះហើយយប់ឡើងគឺយប់ឡើងវាទៅពេទ្យហើយស្អែកឡើងគឺកូនអត់កូននឹងវាអត់នៅហើយសួរថាហេតុអីបានខ្ញុំដឹងរឿងហ្នឹងវាជារឿងចៃដន្យមួយដែលខ្ញុំដឹងតែសួរថាខ្ញុំទៅលក់លើជីវិតគេអត់អត់ទេអត់ដាច់ខាតអញ្ចឹងអ្វីដែលខ្ញុំនិយាយនៅក្នុងនេះគឺគ្រាន់តែចង់បកស្រាយថាខ្ញុំអត់មែនចិត្តដេរថៃដូចវាទេចាពីព្រោះខ្ញុំស្គាល់អារម្មណ៍មនុស្សស្រីដែលបាត់បង់កូនគឺរបៀបម៉េចអញ្ចឹងហើយខ្ញុំអត់ចេះតែយកក្មេងមកលេងសើចទេប៉ុន្តែខ្ញុំនិយាយខ្ញុំ share status ខ្ញុំចង់វាឆ្លើយតបមកកាន់ខ្ញុំគឺខ្ញុំចង់ស្រាយចម្ងល់ fan ថាតើមានបិសាចមួយណាដែលវាប្រមាថកូនខ្ញុំដាក់បណ្ដាសាកូនខ្ញុំហ្នឹងហើយតាំងពីដើមមកហើយខ្ញុំតែងតែឈឺចាប់ពីព្រោះវាជាជំងឺមួយដែលស្ត្រីជាម្ដាយតែងតែដាក់ជាប់នៅក្នុងចិត្តម្ដាយមួយណាក៏ដោយក៏ស្រឡាញ់កូនដែរម្ដាយមួយណាក៏ដោយក៏ចង់ចាំរឿងរាវដែលគេប្រមាថកូនគ្មានថ្ងៃភ្លេចដល់ជីវិតសូន្យទៅវិញចាអាហ្នឹងគឺបែបហ្នឹងហើយខ្ញុំបាននិយាយហើយនិយាយទៀតបើសិនជាសំណេររបស់វាជាការពិតទាំងអស់ឲ្យវាយកផុសតាងមកអ្នកនរខ្ញុំសុខចិត្តដើរចូលគុកហើយបើផុសតាងទាំងអស់ហ្នឹងវាយឈ្មោះក៏ដោយឬក៏វាផុសជាសាធារណៈជាប់ឈ្មោះខ្ញុំឬក៏អីក៏ដោយខ្ញុំហ៊ាននិយាយក្នុងវីដេអូនេះគឺខ្ញុំអត់ប្តឹងវាដាច់ខាតបើសិនជាមានសំណេរពាក់ព័ន្ធខ្ញុំប្រមាថជីវិតឪពុកម្ដាយវាឬក៏ដាក់ដាសាវាក្លាប់ឡានឬក៏មួយទៀតខ្ញុំនឹងនិយាយរឿងវាចោតប្រកាន់ខ្ញុំរឿងខ្ញុំផើមុនការឬក៏ប្តីខ្ញុំក្បត់ចិត្តអីអញ្ចឹងណាដល់នេះខ្ញុំនៅសៀមរាបអញ្ចឹងបើសំណេររបស់វាមិនពិតចាឲ្យវាទូហេតុកម្មផលតនហន់ហ្នឹងហើយអាហ្នឹងខ្ញុំនិយាយតែប៉ុណ្្នឹងឯងអូហើយនិយាយរឿងជីវិតគ្រួសារអ្នកនរគ្នាវិញនិយាយថាអីគេជីវិតគ្រួសារខ្ញុំអីគេអូម៉ែក្មេកណាអីដេញម៉ែក្មេកណាប្រកាសកាត់ការម៉ែក្មេកម៉ែអីចោលមួយខ្ញុំចង់និយាយថាចេះខ្ញុំកោតតែវាយករឿងមនុស្សចាស់យកមកលាបពណ៌រួចទៀតណាមើលជីវិតគ្រួសារខ្ញុំចាក់ស្ដែងហ្នឹងអូតែត្រឡប់ទៅកាន់វាវិញសួរថាហ្នឹងហើយជីវិតគ្រួសារអ្នកដែលពេញបោហោហ៊ាននោះចាសួរថាតើវាដែរធ្វើគុណជាមួយឪពុកម្ដាយវាបានប្រមាណកម្រិតហើយខ្ញុំចង់និយាយចឹងតែអ្នកនរគ្នាមើលទៅមើលតាមដានពីជីវិតគ្រួសាររបស់ខ្ញុំទាំងឪពុកម្ដាយក្មេកទាំងឪពុកម្ដាយបង្កើតតើខ្ញុំគោរពប្រណិប័តរបៀបម៉េចតែបើវាវិញចាបើត្រឡប់ទៅកាន់វាវិញវាដើរទៅជួយគេទេវាដើរទៅយកមុខឲ្យសួរថាបើត្រឡប់ទៅមើលឪពុកម្ដាយវាវិញកុំនិយាយសូម្បីឪពុកម្ដាយឈឺម្ដាយវាឈឺក៏វាមិនបានទៅមើលផងកុំថាឡើយឲ្យវាគ្រប់ប្រតិបត្តិដូចខ្ញុំចាហើយខ្ញុំនិយាយខ្ញុំស្មាតោះអ្នកនរគ្នាចាខ្ញុំស្មាតោះខ្ញុំស្មាតោះហ្មងខ្ញុំថានិយាយកន្លែងហ្នឹងគឺខ្ញុំសុំវេវាវិញហ្មងអ្នកនរគ្នាចាសិតឲ្យអានសំណេរវាទៅវល់ខ្លាំងណាស់សំណេរចេញមកគឺបណ្ឌិតជួជាតិហ្មងហើយកុំនិយាយថាប្តីខ្ញុំធ្វើបាបចិត្តប្រពន្ធណែខ្ញុំសុំបញ្ជាក់ប្តីខ្ញុំរងថ្ងៃតែសំដីធំដាក់ប្រពន្ធមួយម៉ាត់អ្នកជុំវិញខ្លួនដឹងហើយសំដីធំដាក់ប្រពន្ធតែមួយម៉ាត់ក៏មិនដែរផងហើយតោះនេះតាមដានចរិតលក្ខណៈរបស់ប្តីខ្ញុំទៅហើយអ្នកនរយកទៅ compare យកទៅប្រៀបធៀបអ្នកជួបប្តីខ្ញុំទាំងក្រៅក៏ដោយមើលវីដេអូប្តីខ្ញុំក៏ដោយអ្នកនរគ្នាចាតែបើត្រឡប់ទៅវិញចាអ្នកដែលវាកំពុងតែរៀបរាប់ទាំងអបាម៉ាហ្នឹងអ្នកនរគ្នាដឹងអត់តែផ្ទុយងាកត្រឡប់ទៅមើលជីវិតខ្លួនឯងវិញកុំថាឡើយណា។ ដោយជីវិតមីបិសាចឯងលក្ខណៈថារាល់ថ្ងៃនេះមួយខែហ្នឹងណាអ្នកនរមួយខែខ្លួនវា30ថ្ងៃហ្នឹងគឺជាជីវិតរបស់វាចាហើយមួយទៀតរឿងប្តីជេរប្រមាថជេរបតិចជេរអីតាំងពីអំបាលមកហ្នឹងហើយគឺជាជីវិតរបស់វាវារាល់ថ្ងៃអ្នកនររស់នៅអ្នកនរគឺជីវិតរបស់វាគឺខ្ញុំអត់ហ៊ាននិយាយថាគេ fake ទេប៉ុន្តែបើនិយាយរឿងសុភមង្គលមែនខ្ញុំចង់និយាយថាបើជីវិតវាចិត្តជានរកហើយវាមកនិយាយថាវាមានសុភមង្គលណាបើអ្នកនរគ្នាជឿវាជឿទៅចាវាថាអីគេប្តីប្រពន្ធខ្ញុំមួយខែឆ្លោះគ្នា30ដងត្រឡប់ទៅវិញចាមួយខែខ្ញុំនៅក្បែរគ្នាស្ទើរតែថាមួយខែទល់មួយខែ30ថ្ងៃទល់30ថ្ងៃចាជីវិតប្តីប្រពន្ធរបស់ខ្ញុំគឺអ្នកឃើញហើយគឺខ្ញុំចូលចិត្តលក្ខណៈចេញវីដេអូរួមគ្នាហើយអញនិយាយបានថាបែកគ្នាអត់បាននិយាយចេះហ្មងទៅចាហើយត្រឡប់ទៅវាវិញចាអ្នកគ្នាដូចខ្ញុំនិយាយចឹងពេលខ្លះសំណេរដែលវាដាក់មកគឺជីវិតខ្លួនវាទាំងអស់ហើយបើសិនជាមានវាមានផុសតាំងចំណុចណាមួយឧបមាថាឥឡូវខ្ញុំឆ្លោះមួយប្តីខ្ញុំជេរប្តីខ្ញុំតែមួយម៉ាត់ឯងឧទាហរណ៍ថាខ្ញុំឆ្លោះជាមួយប្តីឬក៏ខ្ញុំសម្ដីតកួបោះបោកអកន្លែងណាមួយដែលវាមើលមកថាប្តីខ្ញុំធ្លាប់ធ្វើបាបចិត្តខ្ញុំឬក៏ធ្លាប់សម្ដីទៅមិនបាច់ចាំថាដល់ប្តីខ្ញុំទៅធ្វើបាបចិត្តខ្ញុំទេសូម្បីតែប្តីខ្ញុំគេហៅថាប្រើភាសាជេរមកលើខ្ញុំឬក៏សម្ដីធំហ៎ខែលោកវាមានធ្លាប់មានវីដេអូមួយហ្នឹងណាមកយកចេញមកចាយកចេញមកហ្នឹងហើយគឺខ្ញុំនិយាយខ្ញុំហ៊ាននិយាយដាក់ក្តារមុខចឹងហ្មងប៉ុន្តែខ្ញុំសូមផ្ដាំទៅវាបន្តិចកុំរស់នៅក្នុងជីវិត fake ហ្នឹងហើយធ្វើបុណ្យចេញពីចិត្តទៅកុំធ្វើបុណ្យរើសមនុស្សធ្វើបុណ្យតតាបកគលនឹងទៅត្រូវទៅធ្វើវីដេអូមាន view បានធ្វើអាធ្វើបុណ្យចែកទៀនទាំងតែចិត្តយើងនៅនរកនៅឡើយធ្វើមិនក៏បានបុណ្យដែរហាហើយវាដាក់ផ្ដាសាយកូនខ្ញុំកើតមកអត់ដៃអត់ជើងអញ្ចឹងមួយចុះពីរតែកូនខ្ញុំកើតមកទាំងអស់នេះមើលបែងបែងទាំងអស់នេះមើលអូនគេចាកើតមកសុទ្ធតែផ្ទុយអំពីការដាក់ផ្ដាសារបស់វាទាំងអស់និយាយឲ្យចាំទៅអ្នកទាំងអស់នេះគឺវាអាចនិយាយថាបុណ្យខ្ញុំជួយចាធ្វើឲ្យកូនខ្ញុំកើតមករួចផុតទុក្ខឬក៏កូនខ្ញុំកើតមកមានកាយសម្បទាគ្រប់គ្រាន់ហើយមានសុខភាពល្អមានរូបសម្បត្តិអីចឹងទៅតែបើសិនជាឧទាហរណ៍កូនខ្ញុំកើតមកមានបញ្ហាខ្ញុំធានាថាវាថែមមកទៀតចាគឺវាអត់សុខទេខ្ញុំក៏លេចទៅមើលជីវិតរបស់វាវិញអ្នកទាំងអស់នេះតាំងពីវាដាក់ផ្ដាសាកូនខ្ញុំមកតុសអ្នកទាំងអស់នេះវាមានបញ្ហារឿងកូនរហូតចាហើយជាពិសេសអត់មានណាគេតន់តែចាប់កំណត់ជាមួយមួយចាអាហ្នឹងគឺបែបហ្នឹងអ្នកនេះវាដូចជាកម្មពៀវេរាមួយដែលវាធ្វើដាក់ខ្ញុំតាំងបានមកណាហើយមួយទៀតវាចោទរឿងខ្ញុំអីគេប្តីលួចផិតក្បត់អីអញ្ចឹងក៏លេចអូហើយខ្ញុំចាប់បាននៅសំណេរមួយដែលនិយាយថាអីគេស៊ីស៊ីកូនចៅឯងអ្នកនរគ្នាចាខ្ញុំឃើញសំណេរមួយហ្នឹងខ្ញុំនឹកឃើញដល់ក្រុម The Woman ដែលមានជនអនាមិកម្នាក់បានផុសកំឡុងពេលដែលខ្ញុំពោះធំហ្នឹងចង់វាយប្របាក់ផ្លូវចិត្ត CEO ដែលកំពុងពោះធំហ្នឹងខ្ញុំឃើញជនអនាមិកហ្នឹងក៏សេថាប្រពន្ធកំពុងពោះធំប្តី CEO លួចស៊ីកូនចៅឯងអញ្ចឹងណាអ្នកនរគ្នាចាអ្នកទាំងអស់គ្នាខ្ញុំនឹកឃើញដល់មីហ្នឹងហ្មងខ្ញុំសង្ស័យថាមីហ្នឹងលៀនកតុយមីនេះអ្នកកាហ្វេថ្ងៃខូចណាស់ថ្ងៃឲ្យតែខ្ញុំពេលតងន់ក៏ដោយខ្ញុំតែសាយខ្ចីក៏ដោយអ្នកនរគ្នាឃើញចាក់ស្ដែងចាមិនមែនមានតែប៉ុណ្្នឹងទេដូចជាការសំណេរហ្នឹងវាត្រឡប់ត្រឡំចេះកាលពីមុនខ្ញុំធ្លាប់ឃើញសំណេរវាសេថាខ្ញុំហ្នឹងអីគេឡើងទៅវាយគេដល់ខុនដូទៅវាយស្រីអីដល់ខុនដូឲ្យគេយកកូនចេញឲ្យគេយកកូនចេញទៀតអូខ្ញុំថាពុទ្ធោវាស្អីក៏វិញនិយាយទៅរួចណាអ្នកនរគ្នាខ្ញុំនិយាយតាមត្រង់ហ្មងសំបីតែការខ្ញុំដឹងថាវាមានបញ្ហាកូនណាវាប្រងស្ងាត់ដែរប៉ុន្តែចៃដន្យខ្ញុំវាដឹងហើយណាមួយមានរូបវានៅក្នុងពេទ្យកាលនោះអត់តាន់ឆ្លោះគ្នាខ្មែរថៃអ្នកនរគ្នាចាកាលនោះនៅពេទ្យ Royal ចាវាមានបញ្ហាកូនវាលាករ៉ូបសងថ្ងៃ anniversary វាទៅពេទ្យទាំងយប់បើខ្ញុំចេះទេនោះខ្ញុំលក់លុយវាតាំងពីពេលនោះតែខ្ញុំគិតថាក្មេងអត់ដឹងអីចាសំបីតែរឿងហ្នឹងខ្ញុំមិនហ៊ានទាំងផោតឌៀមដាមវាផងឲ្យខ្ញុំទៅធ្វើទង្វើជួជាតិដេរឆានខ្ញុំអត់ធ្វើខ្ញុំមិនជាវាទេខ្ញុំអត់អាចណែសំបីតែហ៊ានជេរដាក់ប្រសាកូនគេធ្វើដូចវាចាផុសប្រមាថកូនវាខ្ញុំអត់ហ៊ានផងចាតម្រាំឲ្យខ្ញុំទៅធ្វើទង្វើបែបហ្នឹងទៀតអេតែខែឡូវាមានផោះតាងឬក៏វាមានអីគេជាវីដេអូជាអីដូចថាខ្ញុំឡើងទៅវាយគេចេះមួយទៅឲ្យវាដាក់មកអ្នកខ្ញុំប្រឈមមុខនៅមុខមហាជនណាខ្ញុំអត់ប្តឹងវាទេហើយខ្ញុំសង្កត់ដើរចូលគុកហើយខ្ញុំឲ្យមហាជនជេរប្រមាថខ្ញុំតាមចិត្ត yes ខ្ញុំហ៊ាននិយាយគឺខ្ញុំហ៊ានធ្វើចាហើយអីគេមួយទៀតអ្នកនរគ្នាចាអូមួយទៀតដូចជាធ្លាប់មាននិយាយថាខ្ញុំប្រឹងមានកូនដើម្បីគាត់ចិត្តប្តីខ្ញុំប្រឹងមានកូនអត់ចាំបាច់ប្រឹងទេចាពីព្រោះខ្ញុំដាក់បានខ្ញុំអត់ដូចឯងទេមកតោះនិយាយអស់ចាវាទេដែលប្រឹងយកកូនដើម្បីគាត់ចិត្តប្តីខុសពីខ្ញុំឃើញទេចាកដាមុខតែសម្រាប់ខ្ញុំវិញអ្នកអូនគេវិញអូនគេគឺអានេះខ្ញុំនិយាយអស់អ្នកអូនគេគឺខ្ញុំការពារប៉ុន្តែនៅតែមកទៀតយ៉ាងនិយាយចឹងអូនគេគឺខ្ញុំរៀងគឺខ្ញុំការពារទៅប៉ុន្តែផ្លាត់ចឹងណាអូនគេអានេះខ្ញុំនិយាយប្រាប់អ្នកជាសាធារណៈហ្មងទៅចាហើយខ្ញុំមកចាំបាច់ទៅប្រឹងមានកូនដើម្បីគាត់ចិត្តប្តីពីព្រោះមនុស្សខ្ញុំមិនមែនជាមនុស្សដែលអសមត្ថភាពមានកូនទេចាអញ្ចឹងកុំលើកហេតុផលហ្នឹងហេតុផលហ្នឹងគឺជាខ្លួនឯងទេហើយវាព្យាយាមលាបពណ៌ប្តីខ្ញុំអារឿងស្រីហ្នឹងច្រើនដងហើយដោយសារតែអ្នកនរគ្នាឃើញ comment មួយណាក៏ដោយក៏គេលើកតសាពីប្តីខ្ញុំឬក៏កូនចៅជុំវិញខ្លួនគឺលើកតសាមេខ្លួនឯងទាំងអស់ហើយចង់ឲ្យអាចនិយាយបានថាគ្រួសារខ្ញុំក៏ជាចំណែកនៃគ្រួសារគំរូមួយនៅក្នុងសង្គមដែលខ្ញុំអត់ដែលមានរឿងថោកទាបដែលខ្ញុំអត់ដែលសាងរឿងអាស្រូវឬក៏មានរឿងដែលធ្វើឲ្យអាប់អោនកិត្តិយសគ្រួសារទេចាហ្នឹងចាខ្ញុំអត់ចេះ fake ទេចាណាខ្ញុំអត់ចេះ fake រស់នៅក្នុងជីវិត fake ទេសមត្ថភាពខ្ញុំប៉ុណ្្នឹងដែរចាខ្ញុំមានលុយប៉ុណ្្នឹងដែរខ្ញុំមាន credit ប៉ុណ្្នឹងដែរអ្នកនរគ្នាអានេះបើនិយាយនៃអាក្រក់មួយខ្ញុំអាចរកប្តីបានទៀតចាខ្ញុំអាចរកប្តីបានទៀតបើប្តីនឹងធ្វើមិនល្អដាក់ខ្ញុំឬក៏ប្តីនឹងក្បត់ចិត្តខ្ញុំចាណាខ្ញុំអត់មែនជាមនុស្សត្រាំត្រែងអ្នកដឹងស្រាប់ខ្ញុំមិនមែនជាមនុស្សដែលប្រកែទ្រាំឬក៏ជាមនុស្សដែលអូអីគេសកុតសគុំអីទេចាមនុស្សខ្ញុំផាំងទៅផាំងមកអញ្ចឹងហើយបើសិនជាប្តីខ្ញុំធ្វើមិនល្អចាណោះខ្ញុំនិយាយសមត្ថភាពប៉ុណ្ណេះដែរគឺខ្ញុំបានថតតែតែបើប្តីខ្ញុំចាតែធ្វើអីទៅប្រាស់គឺខ្ញុំឲ្យកូនឲ្យគេប៉ាហើយខ្ញុំនិយាយចឹងចាអ្នកនរអាចមើលប្តីប្រពន្ធសំណេរប្តីប្រពន្ធវាទៅចាដូចនេះដូចរឿងដែលវាមើងងាយប្រមាថរឿងខ្ញុំស្អីទ្រព្យសម្បត្តិអីក៏ដោយអ្នកនរគឺវាព្យាយាមទាញព្យាយាមឌឺដងឌៀមដាមនេះដូចរឿងអីគេដែលអីគេជិះឡានពីបិទទឹកអីដដែលគេអីហ្នឹងគឺវាព្យាយាមមើងងាយខ្ញុំសពគ្រប់បែបយ៉ាងទាំងអស់តាំងពីខ្ញុំនៅខេត្តរហូតមកដល់ពេលនេះអ្នកនរចាបើខ្ញុំឡើងមកនៅពេញគឺដោយសារតែវាចា។ គឺដោយសារតែវានឹងឯងវាមើលងាយថាខ្ញុំនឹងម្ចាស់ brand អត់បាត់ចំហាយខេតអីចឹងទៅចូលខ្ញុំទិញឡានរៀងល្អឡាបានជិះចឹងណាវានិយាយថាខ្ញុំថាខ្ញុំនឹងមានសមត្ថភាពតែអីគេជិះឡានដដែលគេឬក៏មានសមត្ថភាពជិះតាឡានចង់និយាយថាខ្ញុំមានសមត្ថភាពជិះឡានតែអត់មានសមត្ថភាពលក់ឡានដូចវាទាំងដល់វាចង់និយាយថាវាការ៉ាស់បិទស្កុតទេចង់និយាយការ៉ាស់បិទស្កុតលៀងឡានទេតែគ្រាន់ថាគេផ្ញើឡានពី3គ្រឿងអីទុកនៅមុខការ៉ាស់វាដើម្បីដូចគេហៅថាដូចគេហៅថាផ្ញើលក់ចឹងណាវាយកអាទាំងអស់ហ្នឹងវាថតហើយវាយកមកមើលងាយខ្ញុំចាដល់ទៅពេលដែលខ្ញុំមានលុយទិញការ៉ាស់ហើយបងប្អូនវាមើលងាយខ្ញុំទៀតវាថាការ៉ាស់ខ្ញុំនៅជាយទាំងតែការ៉ាស់ខ្ញុំនៅជាប់ផ្លូវធំផ្លូវជាសម្បារាការ៉ាស់ខ្ញុំតម្លៃតែដីរាប់លានចាហើយត្រឡប់ទៅវាមកត្រឡប់ទៅកាំងទាវាវិញចាអាកន្លែងបិទស្កុតរបស់វាហ្នឹងឥឡូវគេដូរទៅជាដាក់ baby ដូចជា baby mart ហើយមានន័យថាអាហ្នឹងកន្លែងវាជួលគេបើតែវានិយាយថារបស់វាខ្លួនឯងហើយវាយកមកមើលងាយខ្ញុំចាណាអាហ្នឹងខ្ញុំសូមបញ្ជាក់បន្តិចហើយវាមើលងាយខ្ញុំត្រាយត្រាយអ្នកគ្នាទៅតែប្រហែលថ្ងៃមុននេះអ្នកគ្នាដែលវាដឹងខ្ញុំទៅសាយខ្ចីវា add story ថែមទៀតចាវា add story ថែមទៀតកុំនេះខ្ញុំឲ្យអ្នកគ្នា story មួយនេះដែលវា add story ខ្ញុំដូចប្តីអ្នកខ្លះអីណាស៊ីកូនចៅអីណានេះមើលអ្នកគ្នាអានអ្នកគ្នាអានវាគិតថាខ្ញុំទៅសាយខ្ចីផ្លូវចិត្តខ្ញុំប៉ះពាល់អីចឹងទៅវាគិតថាវា add story អញ្ចឹងវានិយាយថាអញ្ចេះវាថាខ្ញុំហ៎ចាអញ្ចឹងមនុស្សល្អជាដើរ add story ចង់ថាឌៀមដាមរឿងអីគេប្តីគេមានស្រីអីណាណីចឹងមែនមនុស្សល្អជាណាតែអង្គុយធ្វើអញ្ចឹងមែនទេអ្នកនរគ្នាអញ្ចឹងឃើញតែ story ហ្នឹងដឹងសន្តានរបស់វាហើយចាគឺវាចង់វាយប្រហារខ្ញុំពេលដែលខ្ញុំហ្នឹងកំពុងតែសរសៃខ្ចីចាពីព្រោះវាដឹងថាមនុស្សសរសៃខ្ចីឆាប់ប៉ះពាល់អារម្មណ៍ឆាប់ទាស់ហើយខ្ញុំសូមបញ្ជាក់អ្នកនរគ្នារឿងអីមិនឲ្យវាមានអារម្មណ៍ថាវាខ្វះខ្លួនឯងមិនឲ្យវាមានអារម្មណ៍ថាវាតូចចិត្តមិនបើអ្នកនរគ្នាទៅមើល comment អ្នកណាក៏គេទៅសារប្តីខ្ញុំដែរអ្នកណាក៏គេលើកតម្កើងប្តីខ្ញុំអ្នកណាក៏គេទទួលស្គាល់ប្តីខ្ញុំនៅក្នុងសង្គមមួយនេះដែរចាអូយបើថាមានរឿងអាស្រូវមែនអ្នកនរគ្នាខ្ញុំលំដាប់នេះហើយគេមិនទុកខ្ញុំធ្វើថ្នាំទេហើយផ្ទុយទៅប្តីវាវិញទៅមើល comment ចាមនុស្សប្រុសសម្ដីញីអាមនុស្សប្រុសមាត់ស្រីគេជេរបតិចបដាសាឬក៏គេប្រមាថប្លន់ឆ្លីប្តីវាគឺវាអានឹងវាឈឺចាប់ចាដល់ពេលអញ្ចឹងទៅវាមានអារម្មណ៍ថាតូចចិត្តគឺវារកវិធីសាស្ត្រនៅក្នុងការធ្វើម៉េចឲ្យប្តីខ្ញុំអាប់អោនកិត្តិយសប៉ុន្តែខ្ញុំពិបាកលៀបពណ៌បន្តិចដោយសារតែគ្រប់យ៉ាងគេជន់កែមารហូតហើយមួយទៀតវានិយាយថាខ្ញុំទៅតោងអ្នកនេះខ្ញុំទៅតោងអ្នកនោះឬក៏ខ្ញុំឆ្លោះមួយអ្នកនេះខ្ញុំឆ្លោះមួយអ្នកនោះខ្ញុំសូមបញ្ជាក់ខ្ញុំមានសមត្ថភាពធ្វើទីផ្សារដោយខ្លួនឯងមានសមត្ថភាពមាន view ដោយខ្លួនឯងខ្ញុំអត់ដូចវាទេហើយបើនិយាយថាខ្ញុំឆ្លោះមួយអ្នកនេះឆ្លោះមួយអ្នកនោះចាដើមហេតុគឺខ្ញុំអត់ចូលចិត្តអ្នកណាមើលងាយខ្ញុំឬក៏ខ្ញុំអត់ចូលចិត្តអ្នកណាជន់ឈ្លីខ្ញុំឬក៏មើលងាយសមត្ថភាពខ្ញុំអញ្ចឹងហើយគឺខ្ញុំអត់រាប់ខ្ញុំនិយាយតាមត្រង់ប៉ុន្តែធៀបទៅវាវិញចានៅពេលដែលមកការអ្នកនរគ្នាដឹងហើយវាចេញពីក្រុមមួយទៅក្រុមមួយអាមកវឹកមុនក្រុមយាយស្រួយក្រុមមួយអាពេជ្រអ្នកនរគ្នាឃើញហើយគេអត់ចង់ថតរូបមួយផងលក្ខណៈថាគេអត់ចង់រាប់អានវាដោយសារគេដឹងចរិតចាមកចិត្តគេគឺចង់បានតែ view ហើយមើលការធ្វើបន់របស់វាតតែបុគ្គលហ្នឹងមើលទៅតំណងមាន view បានវាចុះទៅអញ្ចឹងវាអត់មានធ្វើអីចេញពីចិត្តទេសម្បីការរាប់អានគេឬក៏ការធ្វើបន់ក៏ដោយចាអញ្ចឹងហើយគ្រប់សពបែបយ៉ាងគឺវាត្រូវតែវិលទៅរកភាពដើមវាបានតែមកកចុំរាប់អានជាមួយនឹងកូនចៅវាតែប៉ុណ្្នឹងអត់មានណារាប់វាទេអស់គ្នាដឹងតាំងពីវាមើលងាយខ្ញុំជន់ឈ្លីខ្ញុំរហូតមកដល់ពេលនេះខ្ញុំកាន់តែឡើងហើយបើវាចង់ឲ្យប្តីខ្ញុំកាន់តែអាប់អោនកិត្តិយសប្តីខ្ញុំកាន់តែមានគេគ្រប់ស្រឡាញ់កាន់តែមានគេឲ្យតម្លៃធៀបទៅប្តីវាវិញចាអនឡាញអ្នកណាគេមិនទទួលស្គាល់ថាប្តីវាអាមនុស្សប្រុសសម្ដីញីសម្ដីអន់ចូលចិត្តឆ្លោះមនុស្សស្រីចូលចិត្តជេរបតិចមនុស្សស្រីអ្នកណាគេដែលមិនល្បីចាហើយមួយទៀតមិនបាច់ចាំថាមនុស្សស្រីថ្មីប្រពន្ធខ្លួនឯងវាស្បាត់បើវាដែរជេរប្រពន្ធខ្លួនឯងដែរហើយប្រពន្ធខ្លួនឯងនេះថ្ងៃនេះអីហ្នឹងចាអាហ្នឹងគឺអាខ្ញុំសុំនិយាយអ្វីដែលជាការពិតទេចាហើយសូមប្រាប់សូមផ្ដាំទៅវាចាកុំចូលចិត្តយកជីវិតគ្រួសារខ្លួនឯងមកដាក់បន្ទុកឲ្យគេហើយមួយទៀតបើសិនជាចំណែនជីវិតគ្រួសារគេត្រូវព្យាយាមធ្វើម៉េចសាងបុណ្យឲ្យបានច្រើនហើយសាងបុណ្យចេញពីចិត្តដើម្បីបានកសលអតទៅជាតិមុខទៀតចាហើយមួយទៀតកុំចូលចិត្តប្រមាថជីវិតកូនអ្នកដទៃយកជីវិតក្មេងមកលេងសើចមានតែមនុស្សចិត្តដេរឆានដែរដែលវាអាចសេសំណេរអស់ទាំងនឹងបានហ្នឹងហើយមនុស្សចិត្តល្អជាទោះបីជាមនុស្សកាច់ឆ្នះយ៉ាងណាក៏ដោយក៏អាចសេសំណេរអីប្រមាថកូនគេឲ្យអត់ដៃអត់ជើងចឹងបានដែរតតែមនុស្សវាមានចិត្តដេរឆានវាជួជាតិបានវាតែសេសំណេរអស់ទាំងនឹងចេញមកបានដោយគ្មានការពិចារណាចាអញ្ចឹងហើយធ្វើខ្លួនឲ្យល្អខែងលោមានអ្នកមកចាប់កំណើតនឹងគេអរគុណច្រើន។